để cha nè nè con đã trốn thân đại mi tiền con mà dòng tế mình ban bình hai cro để đau tí than ân miên lo ni co ơi sốt đó tê mê ri cam ca សូមអរតនីនិមន្តយាងអញ្ជើញសម្តេចព្រះថេរានុថេរៈគ្រប់ព្រះអង្គសាធុសប្បុរសញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានតាមដានព្រះសន្តាប់និងស្តាប់នៅកម្មវិធីព្រះសង្ឃនិងសង្គមកម្មវិធីនេះដឹកនាំសម្តែងដោយព្រះគ្រូធម្មចរិយាញាណសួនសន្តិភាពគង់នៅកុដិលេខ29វត្តបទុមវតីសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញប្រទេសកម្ពុជាដូចតទៅនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមាមិរតនត្តយំខ្ញុំព្រះអង្គម្ចាស់សូមនមស្ការអូនកាយក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពជ្រះថ្លាសពសពកាលសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះអគ្គមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះមហាសុមេធាធិបតី
នន្ងែតសម្ដេចព្រះសង្ឃនាយកនៃព្រះជាណាចក្រកម្ពុជាជាទីគោរពសក្ការៈសូមក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃនាយករងគ្រប់ព្រះអង្គមស្ការក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះពុទ្ធជ័យមុនីខឹមសនសម្ដេចព្រះមេគុណរាជធានីភ្នំពេញជាទីគោរពសក្ការៈមស្ការក្រាបថ្វាយបង្គំរាជាគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់នៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាសូមក្រាបថ្វាយបង្គំបកណាគុណចាស់គ្រប់ព្រះអង្គជាព្រះស្ថាបនិកនៃវិទ្យុមេត្រីគ្រប់ព្រះអង្គដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាចម្រើនពរចំពោះទ្រង់អាយុដំលោកជំទាវលោកស្រីញាតិញោមពុទ្ធបរិស័ទ សាវនិកជនគ្រប់រូបទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដែលតែងតែបានតាមដានស្ដាប់នៅកម្មវិធីសំឡេងព្រះធម៌របស់ស្ថានីយ៍វិទ្យុមេត្រី FM 107.3 MHz របស់យើងក៏ដូចជាតាមដានស្ដាប់នៅវិទ្យុទាំង4ណាមានវិទ្យុឃ្លាំងមឿង FM 90ខេត្តបាត់ដំបងវិទ្យុសុភមង្គល FM 89.30 ខេត្តកំពង់ចាមជាដើមនិងវិទ្យុមេត្រី FM 107.3 ទាំងពីរសាខាទាំងកំពង់ធំនិងភ្នំពេញណា នៅក្នុងថ្ងៃនេះវត្តមាននៃទូលបង្គំខ្ញុំបកកណាភិក្ខុសង្ឃរកិតោសួនសន្តិភាពមួយអង្គឯងដែលបានងកំពុងដំណើរការនៃការផ្សាយបន្តផ្ទាល់ចេញអំពីកុដិលេខ29វត្តបទុមដីសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញនៅក្នុងខណៈនេះផងដែរសម្រាប់ពរញាតិញោមពុទ្ធបរិស័ទទាំងអស់ក្នុងឱកាសនៃបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិរបស់យើងដែលនឹងប្រព្រឹត្តទៅចូលមហាសង្ក្រាន្តនាថ្ងៃស្អែកនេះណាមុននឹងចូលឆ្នាំញាតិញោមពុទ្ធបរិស័ទនៅទូទាំងព្រះរាជាណាចក្រកម្ពុជាក៏ដូចជាពុទ្ធបរិស័ទខ្មែរយើងនៅទូទាំងពិភពលោកណាគ្រប់ប្រទេសដែលលោកជាអ្នករាប់អានកាន់ព្រះពុទ្ធសាសនាហើយបានប្រពតាមប្រពៃណីទំនៀមទម្លាប់នៃប្រជាជាតិខ្មែររបស់យើងនៅក្នុងដំណើរការនៃការប្រពៃពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិប្រពៃណីសាសនាតាមបែបបទតាំងតាំងពីបុរាណកាលមកម្ល៉េះគណានៅក្នុងថ្ងៃនេះជាថ្ងៃមុននៃការចូលឆ្នាំខ្មែររបស់យើងមួយថ្ងៃដែលប្រហែលថ្ងៃនេះទូលគុំខ្ញុំបកណាអាត្មាភាពបានសម្ដែងហោហែរួចមកហើយតាក់ទងជាមួយនឹងប្រធានបទដែលនិយាយអំពីវត្ថុស័ក្តិសិទ្ធិណាហើយថ្ងៃនេះក៏នឹងមិនតាន់បានបញ្ចប់នៅឡើយទេតែនៅមិនតាន់បានបញ្ចប់នៅឡើយទេដោយយើងកំពុងតែធ្វើការដំណើរការនៃការផ្សាយណាតដែលហ្នឹងតែមិនតាន់បញ្ចប់ទេណាហើយនៅប្រមាណមិនដល់ប្រមាណម៉ោងទៀតទេយើងនឹងដល់ពេលចូលឆ្នាំញាតិញោមគិតពីម៉ោង7ទៅម៉ោងស្អែក
ថ្ងៃរសៀលញាតិញោមយើងប្រពៃពិធីចូលឆ្នាំថ្មីទទួលទេវតាឆ្នាំថ្មីហ្នឹងឯងនៅក្នុងគណៈនេះទូលគុំខ្ញុំបកណាកំពុងទៅនៅក្នុងបន្ទប់ផ្សាយនៃស្ថានីយ៍វិទ្យុមេត្រីទាំងនៃញាតិញោមដែលគាត់មិនបានស្ដាប់មានការហៅទូរស័ព្ទចូលអីសូមអធិស្ឋានផងទាំងណាដោយយើងកំពុងតែធ្វើការផ្សាយផ្ទាល់នៅក្នុងគណៈនេះណាយ៉ាងនេះមានអារម្មណ៍ថាស្អកកញាតិញោមហើយអត់បានទៅណាគេទេហ្នឹងនៅយាមកត់នឹងក្មេង2នាក់ហើយនឹងអាត្មាមួយអង្គហើយនឹងឆ្មាមួយសត្វឆ្មា4 10 20 30ទៀតនៅចាំកត់នឹងអត់បានទៅណាគេទេដល់ចប់ចូលឆ្នាំទីចប់ចូលឆ្នាំ2ថ្ងៃបានទៅធ្វើដំណើរទៅតាមកម្មវិធីដែលទូលព្រះបង្គំខ្ញុំបកកណាបានប្រកាសហើយកាលពីល្ងាចមិញនឹងថ្ងៃនេះហ្នឹងទៀតវាថាក្នុងឱកាសនៃរដូវបុណ្យចូលឆ្នាំនេះមិនដែលបានដើរនៅក្នុងចូលឆ្នាំទេអាត្មាក៏មិនសូវចង់ដើរនៅក្នុងការចូលឆ្នាំនេះប្រហែលទេដោយសារតែវាមានបញ្ហាផ្លូវចង្អៀតអីអីចឹងទៅហើយញាតិញោមក៏ត្រូវធ្វើការទៅដំណើរការទៅកាន់ស្រុកកំណើតនានាតាមដែលញាតិញោមអាចអញ្ជើញទៅបានតាមស្រុកកំណើតរបស់ញាតិញោមផ្សេងផ្សេងគ្នាចឹងទៅចឹងទៅអាត្មាទុកឱកាសញាតិញោមទៅមុនចុះណាជើញទៅកាន់ស្រុកកំណើតគេហឋានភូមិឋានកំណើតនឹករលឹកជួបជុំឪពុកម្ដាយបងប្អូនជីដូនជីតាយើងដែលបែកគ្នាប៉ុន្មានខែប៉ុន្មានថ្ងៃហើយគឺដល់រដូវនៃការសម្រាកបើកឮតិចមើលពីសំឡេងណាគឺយើងនឹងមានពេលមានឱកាសដើម្បីបានជួបជុំញាតិមិត្តបងប្អូនតាមដែលយើងអាចធ្វើទៅបានគណៈហើយនៅក្នុងឱកាសនេះដែរសម្រាប់ទូលបង្គំខ្ញុំបកណាភិក្ខុសង្ឃរកិតោសួនសន្តិភាពនិងប្រគេនជូនដំណឹងអំពីការដែលយើងត្រូវប្រារព្ធពិធីក្រោយពីចូលឆ្នាំនឹងអាត្មាមានគម្រោងមានផែនមានគម្រោងប្រូក្រាមខ្លះមានកម្មវិធីខ្លះដែលត្រូវនិមន្តទៅទី1គឺទៅបាំងសកលប្រទឹកកសលជូនចំពោះញោមប្រុសញោមស្រីរបស់អាត្មាដែលនៅនាវត្តពូរុនឃុំតពាំងធំខាងជើងស្រុកត្រាំកក់ខេត្តតកែវណាដែលបានតម្កល់អធិធាតនៅនាចេតដីនៅនឹងវត្តនឹងឯងបានកសាងតម្កល់ទុកទីនោះហើយដល់រដូវចូលឆ្នាំអាត្មាមិនដែលទៅមុនឬក៏ក្នុងចូលឆ្នាំទេគឺដល់តែចប់ចូលឆ្នាំនឹង2ថ្ងៃអញ្ចឹងបានអាត្មាត្រូវធ្វើដំណើរទៅនឹងឯងនឹងទី1តែមួយថ្ងៃនឹងមានកម្មវិធី3ណាបន្ទាប់មកទី2យើងនឹងទៅទស្សនានៅវត្តពុទ្ធគិរីណានៅខេត្តតកែវដែរហ្នឹងទៅខាងលិចវត្តពោរុននឹងតិចទៅទៀតណាតាមផ្លូវកស៊ូនឹងនៃបាត់មកខាងជើងតិចទៅដល់ភូមិព្រៃក្ដួចនឹងបាត់មកជើងតិចបានយើងទៅដល់ណែវត្តពុទ្ធគិរីនឹងហើយចេញពីពុទ្ធគិរីនឹងមកយើងបាត់ទៅជើងទៀតចូលទៅកំពង់ស្ពឺទៅចែកអំណោយណាទៅដល់ត្រែងតាយើងនោះ
សាត្រែងទីយើងនឹងឡើងទៅណាយើងបាត់ចូលមកនឹងកម្មវិធី3នេះគឺយើងប្រព្រឹត្តតែប្រប់តែមួយថ្ងៃទេបាទឡើងទៅពិព្រឹកហើយសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទលោកនឹងចូលរួមកណ្ណាគុណចាស់គ្រប់ព្រះអង្គញោមពុទ្ធបរិស័ទលោកនឹងចូលរួមក្នុងកម្មវិធីនេះតាមដែលអាចធ្វើបានទេណានឹងពិព្រោះថាក្នុងឱកាសបុណ្យទានយើងក៏បានចែកនៅស្នាមញញឹមនៅសេចក្តីសប្បាយរីករាយដល់គ្នានឹងគ្នាតបពីបងប្អូនកូនចៅរបស់យើងឪពុកម្ដាយជីដូនជីតាហើយនៅមានអ្នកញាតិមិត្តជិតខាងបងប្អូនទាំងអស់ដែលជន់រួមជាតិជន់រួមសាសនាខ្មែរយើងគឺផ្ដល់នៅសេចក្តីស្រឡាញ់ស្នាមញញឹមទោះបីយើងគ្មានអ្វីឲ្យឬក៏ជូនគាត់ក៏ដោយតែក៏យើងចែកនៅសេចក្តីស្រឡាញ់និងស្នាមញញឹមកុំឆ្លោះទាស់គ្នាកុំមានការប្រកាន់ហិង្សាអីផ្សេងផ្សេងជាពិសេសការជួបជុំគ្នាដែលប្រកបទៅដោយសេចក្តីសុខសេចក្តីចម្រើនគឺវាបង់នៅគ្រឿងអបាយមុខមានការផឹកស្រាផឹកគ្រឿងសង្វឹងទទួលទានគ្រឿងសង្វឹងលេងល្បែងស៊ីសងអីផ្សេងផ្សេងជាដើមក៏ជាហេតុបណ្ដាលឲ្យមានវិបត្តិនៅក្នុងការជួបជុំគ្នានេះផងដែរអាត្មាឃើញថាបើសិនជាព្រះជាអាចារ្យកម្ពុជារបស់យើងលោកធ្វើការបិទខ្លះក្នុងការផ្សាយពាណិជ្ជកម្មគ្រឿងសង្វឹងអីផ្សេងផ្សេងក្នុងនោះក៏ប្រជាជនប្រជាពលរដ្ឋខ្មែរយើងក៏លោកស្វែងយល់បានច្រើនអំពីវិបត្តិផ្សេងផ្សេងណាគុណវិបត្តិផ្សេងផ្សេងនៃការទទួលទានគ្រឿងសង្វឹងនេះហើយញាតិញោមខ្លះពេលយកឱកាសជួបជុំគ្នានេះដើម្បីបានជជែកគ្នាអំពីកិច្ចការងារជីវិតធัวអាអីសុខទុក្ខអីចឹងទៅក៏វាជាមង្គលដែរតែបើជួបជុំគ្នាដើម្បីផឹកប៉ាវផឹកស៊ីគ្រឿងសង្វឹងអីចឹងទៅក៏វាអាចនាំឲ្យមានបញ្ហាផ្សេងផ្សេងដែរប៉ុន្តែក្នុងនាមស្ថានីយ៍វិទ្យុមេត្រីក៏ដូចជាក្នុងនាមអាត្មាផ្ទាល់ដែលជាប្រសង្ឃមួយអង្គក៏សូមជួយដាស់តឿនក្រើនរំលឹកដល់ប្រជាពុទ្ធបរិស័ទខ្មែរយើងឲ្យលោកមានសតិសម្បជញ្ញៈមានការភ្ញាក់រលឹកត្រូវដើម្បីកុំឲ្យអ្វីៗកន្លងផុតទៅដោយវិបដិសរីណាកាលណាកន្លងផុតទៅដោយវិបដិសរីក្តៅក្រហាយជាខាងក្រោយនោះមិនមែនកម្មជាកុសលទេចំណុចប៉ុស្តិ៍តែបើយើងអ្វីដែលកន្លងផុតទៅហើយបន្សល់ទុកនូវស្នាមញញឹមសេចក្តីស្រឡាញ់ណានឹងទាំងការនឹកឃើញហើយសប្បាយចិត្តធ្វើឲ្យចិត្តត្រជាក់ស្ងប់ការនឹកឃើញនោះការរលឹកឡើងវិញនោះគឺជាអនុស្សាវរីយ៍ដែលប្រកបដោយកុសលខ្លឹមសារដ៏ប្រសើរផងដែរហើយទូលព្រះបង្គំខ្ញុំបកណាបច្ចៈម្ដងពីរដងហើយញាតិញោមដែលបំរុងមានបំណងថានឹងចង់អញ្ជើញចូលរួមក្នុងកម្មវិធីបុណ្យមាន3កម្មវិធីដែលអាត្មាជំនឿពោបតបចប់ចូលឆ្នាំណាផងចប់ចូលឆ្នាំបាន2ថ្ងៃដែលយើងត្រូវនិមន្តនឹងអញ្ជើញទៅថ្ងៃទី18ថ្ងៃទី18ហ្នឹងអញ្ចឹងញាតិញោមប្រុងប្រៀបដែលអាចចង់អញ្ជើញចូលរួមក្នុងការធ្វើដំណើរនេះជាមួយអាត្មាភាពគឺអាចប្រុងប្រៀបទៅហើយអាចទេមកប្រាប់ដំណឹងមុន
បាទប្រាប់មុនចឹងអត់ដឹងទេព្រោះអត់ដឹងពិបាកក្នុងការរៀបចំដែរនេះខ្លះយើងរៀបចំអត់ទាន់ត្រូវមានមធ្យោបាយធ្វើដំណើរអីអីចឹងទៅពេលវេលាណាពីព្រោះថាការធ្វើដំណើរទៅជួបជុំគ្នាច្រើនអីត្រូវទី1កំណត់ឲ្យច្បាស់អំពីការមធ្យោបាយធ្វើដំណើរទី2ពេលវេលាហើយទី3ទៀតក៏យើងត្រូវត្រៀមនៅសម្រាប់ស្បៀងអាហារផ្ទាល់ខ្លួនសម្រាប់ទួលទៀតហ្នឹងហើយទៅមានការសុបាយហើយការនិមន្តនឹងអញ្ជើញធ្វើដំណើរនឹងត្រូវបំពាក់គ្រឿងអលង្ការធัวទៀតគ្រប់គ្នាកំណត់ខន្តីក្តីមេត្តាអនុគ្រោះគឺជារឿងចាំបាច់ក្នុងការធ្វើដំណើរនោះចាំបាច់អត់មិនបានទេណាទីព្រោះតែទៅវាមានរឿងរ៉ាវខ្លះកើតឡើងជាបញ្ហានឹងមិនចេះអត់ទេតិចតួចហើយយើងក៏ធ្វើសេចក្តីស្រឡាញ់រាប់អានស្និទ្ធស្នាលមេត្តាអនុគ្រោះទៅវាអត់មានរឿងអីកើតឡើងធំដុំទេតែបើសិនជាយើងនៅមានបញ្ហាការប្រកាន់គ្នាទៅវិញទៅមកអានឹងអត់ទេមិនទៅជាសុខសប្បាយអីទេទៀតក៏ណាស់ហើយញាតិញោមដែលលោកមានដំណងចង់ជឿញទៅណាបងណាឬក៏ចង់ចូលរួមជាតីយទានឯពពចង់កម្មវិធីទី3ហ្នឹងគឺយើងទៅខេត្តកំពង់ស្ពឺហ្នឹងទៅចែកជាអំណោយទានសង្ឃៈបើន័យថាទានសង្គ្រោះដល់ចាស់ព្រឹទ្ធាចារ្យឬក៏ចាស់ជរាក្មេងកំព្រាទុរគតជននៅខេត្តកំពង់ស្ពឺញាតិញោមអាចចូលរួមបានតាមលទ្ធភាពទៅបើញាតិញោមចង់បរិច្ចាគដល់អ្នកខ្វះខាតណាបងណាណាហើយបើអត់ចង់ទេក៏តាមចិត្តទៅមានជាទោះខុសអីទេតែបើសិនជាញាតិញោមចង់ចូលរួមក៏ចូលរួមទៅហើយចង់ទៅដោយផ្ទាល់ក៏រត់ទៅល្អបន្តការទៅដោយផ្ទាល់នេះត្រូវតែប្រាប់ដំណឹងមុនណែបើអត់ប្រាប់ដំណឹងមុនដល់ថ្ងៃមកទៅតែម្ដងអានឹងមិនអាចទេព្រោះវាព្រោះថាយើងមិនបានត្រៀមទាំងមធ្យោបាយធ្វើដំណើរអីអីចឹងទៅហើយពេលវេលាយើងត្រូវច្បាស់លាស់ក្នុងការធ្វើដំណើរព្រោះมันជាឆ្ងាយប្រហែលនេះប៉ុនយើងធ្វើកម្មវិធីនឹង3កន្លែងអញ្ចឹងមួយថ្ងៃហ្នឹងបងណាអញ្ចឹងវារៀងត្រូវតែបញ្ញាបន្តិចដែរណាហើយបើសិនជាញាតិញោមចង់កណ្ណាគុណចាស់គ្រូព្រះអង្គញាតិញោមពុទ្ធបរិស័ទលោកចង់ជើញទៅក៏ទំនាក់ទំនងមកកាន់លេខទូរស័ព្ទទាំងពីរប្រព័ន្ធពីរខ្សែហ្នឹងខាងផ្នែកស្មាតប្រព័ន្ធស្មាតគឺមាន0968483312 0968483312ណានឹងប្រព័ន្ធស្មាតដែរ0968484312និង0ទី2ខាងប្រព័ន្ធសេខាតប្រព័ន្ធសេខាតគឺ0924384312ណាស់អាត្មាភាពនៅរងចាំទទួលនឹងបើញាតិញោមចង់អញ្ជើញទៅណាបងណាឬក៏ចង់ចូលរួមអីតាមលទ្ធភាពញាតិញោមអាចជើញទៅអ្នកតំណងមកបានក្រៅនៅក្នុងថ្ងៃនេះអ្វីដែលអាត្មាចង់ប្រគេនចែកជូនជាធម្មទានបន្តកាលពីថ្ងៃម្សិលមិញណាពីព្រោះក្នុងការចូលឆ្នាំនេះគឺយើងផ្ដោតសំខាន់ទៅលើទេវតាឆ្នាំថ្មីដែលគ្រប់គ្នាក៏ជាពលរដ្ឋខ្មែរយើងគ្រប់កិច្ចឋានគ្រប់ភូមិនិគមស្រុកគឺបានប្រារព្ធការរៀបចំនៅគ្រឿងអា
សក្ការៈបូជាដល់ទេវតាឆ្នាំថ្មីដែលញាតិញោមពុទ្ធបរិស័ទខ្លះថាជាទេវតាដ៏ស័ក្តិសិទ្ធិជួយបីបាច់ថែរក្សាអីចឹងទៅក៏យើងធ្វើកិច្ចគោរពណាបូជាគ្រឿងសក្ការៈដល់ទេវតានឹងគឺជាកិច្ចប្រពៃណីអត់ខុសទេយើងធ្វើពលីការដល់ទេវតាអីអីហ្នឹងគឺក៏ជាមង្គលហើយវាជាចំណែកមួយនៃការទេវានុសតិរលឹកដល់ធម៌របស់ទេវតាធម៌ដែលនាំឲ្យកើតជាទេវតាអញ្ចឹងទៅពីព្រោះពីព្រោះថាការចូលឆ្នាំនេះញាតិញោមខ្លះឆ្លងកាត់ការចូលឆ្នាំហ្នឹងប្រហែលដងហើយញោមខ្លះចូលឆ្នាំបាន30ដង40ដង20ដងអីឬក៏50ដងហើយខ្លះក៏70ចូលឆ្នាំបាន70ដងហើយថ្មអីចូលឆ្នាំបាន40ដងហើយណាចូលឆ្នាំកាន់តែគៀកកាន់តែច្រើនទៅអាយុយើងកាន់តែអស់ថយទៅថយទៅសំទោសមានអាយុកាន់តែអស់អាយុកាន់តែកើនជីវិតកាន់តែថយណាអាយុយើងកាន់តែកើនច្រើនទៅជីវិតនឹងថយចុះមកវិញណាឥឡូវនេះគឺឆ្នាំនេះចូល ចូលឆ្នាំខ្មែររបស់យើងគឺចូលឆ្នាំកោឯកសៈហ្នឹងហើយឯកសៈណាឡើងស័កមួយទៀតហ៎អញ្ចឹងការចូលឆ្នាំនឹងយើងបានជាបទពិចារណាច្រើនណាស់ហើយដែលអាត្មាលើកពីរឿងវត្ថុស័ក្តិសិទ្ធិនេះញាតិញោមខ្លះគាត់បានឆ្លើយត្រូវទាំងអស់ហ្នឹងអត់មានខុសទេពីព្រោះយើងសរុបមកដែលទូលគុំខ្ញុំកណាចង់លើកយកមកសម្ដែងថាវត្ថុស័ក្តិសិទ្ធិដែលយើងគួរក៏បីនឹកឃើញថាអ្វីដែលអាចសម្រេចជោគវាសនាចតាកម្មដល់ជីវិតរបស់យើងបានគឺមានតែកម្មទេកម្មនឹងជាកុសលឬក៏ជាអកុសលណាដែលយើងបានធ្វើបានសាងឡើងនឹងអញ្ចឹងគឺត្រូវតែតោងការសិក្សាពិចារណាក្នុងដំណើរនឹងទៅដើម្បីបានជាការលើកឡើងថាតើស្អីដែលអាចសម្រេចជោគវាសនារបស់មនុស្សបានណាយើងទៅទីពឹងខាងក្រៅនឹងអាចជួយបានអីខ្លះណាទីពឹងខាងក្រៅខ្លួននឹងហើយបើយើងចេះតែទីពឹងបានគ្រប់ទៅគ្នាទៅក៏មនុស្សខ្លះនឹងដេកដួលសុំបានស្រន់អីទៅនឹងទេវតាទៅលើវត្ថុស័ក្តិសិទ្ធិខាងក្រៅខ្លួននឹងបន្ធមាជឿជាក់ថាគ្រប់រឿងទាំងអស់បើសិនជាយើងមិនប្រឹងប្រែងទេគ្មានទេវតាណាដែលអាចជួយយើងបានទេណាអត់មានទេវតាណាដែលអាចជួយយើងបានក្រៅអំពីខ្លួនយើងដែលជាអ្នកធ្វើទេណាអត្តហេអត្តណោនិថោកោហេនិថោបរោសយាខ្លួនជាទីពឹងរបស់ខ្លួនបើពោលតាមក្បួនព្រះពិតខ្លួនត្រូវធ្វើខ្លួនឯងឲ្យសុចរិតអ្នកផងអាណិតទើបជួយថែមណាអញ្ចឹងដំបូងគឺផ្ដើមពីខ្លួនយើងហ្នឹងឯងមិនមានទៅផ្ដើមពីអ្នកដតីអីទេដូចជាញាតិញោមគិតមើលម្ដាយអាចជួយកូនបានតែកូននឹងអាចបៅដោះម្ដាយកើតបើមិនបៅដោះកើតដង្ហើមដកខ្លួនឯងមិនរួចម្ដាយក៏មិនអាចជួយអីបានលើសហ្នឹងទៅទៀតដែរក៏ណានឹងអញ្ចឹងព្រះសម្មាសម្ពុទ្ធអាចជួយមនុស្សលោកបានទាំងអស់ប
៉ុន្តែឲ្យមនុស្សលោកទាំងអស់ហ្នឹងពុទ្ធបរិស័ទទាំងអស់ហ្នឹងស្ដាប់គោរពធ្វើតាមនៅអ្វីដែលព្រះសម្មាសម្ពុទ្ធទ្រង់បានត្រាស់សម្ដែងណាឃើញគេជួយបានអញ្ចឹងហើយមិនមែនចេះតែថានាំគ្នាមកបន់ស្រន់បួងសួងសុំវត្ថុស័ក្តិសិទ្ធិទេវតាអរិយខ្មោចព្រាយអីណាសັບគ្រប់ដោយខ្លួនឯងមិនធ្វើអីឲ្យគិតតែអង្គុយសុំនោះអត់មានផ្លូវទេអត់មានផ្លូវបានអីមកវិញទេដែលដូចញាតិញោមខ្លះខំធ្វើការហើយប៉ុន្តែខំបន់ស្រន់បន្ថែមអីថាសុំឲ្យការធ្វើនឹងជោគជ័យធ្វើនឹងបានសម្រេចប៉ុន្តែប្រឹងណាប្រឹងប្រែងអីធ្វើអញ្ចឹងអាវាភាគរយនៃការសង្ឃឹមនឹងវាខ្ពស់ហើយតែបើអត់ធ្វើអីសោះហើយចេះតែបន់ស្រន់បួងសួងសុំវាអត់បានទេដូចសុំសេចក្តីសុខអញ្ចឹងត្រូវស្គាល់ហេតុដែលនាំឲ្យកើតសេចក្តីសុខនឹងហេតុដែលនាំឲ្យកើតសេចក្តីទុក្ខហេតុដែលនាំឲ្យកើតសេចក្តីចម្រើននិងហេតុដែលនាំឲ្យកើតសេចក្តីវិនាសយើងត្រូវយល់អំពីហេតុរបស់វានឹងអ្នកណានរណាក៏តែងតែមួយចំនួនធំតែងតែគិតថាព្រះនឹងជាអ្នកផ្ដល់សេចក្តីសុខទុក្ខអីឲ្យមនុស្សបានណាតាមពិតអត់ទេព្រះណាទៅមានឥទ្ធិពលមានអំណាចឲ្យសេចក្តីសុខទុក្ខអីដល់មនុស្សបានអត់មានទេតែផ្ទុយទៅវិញព្រះសម្មាសម្ពុទ្ធប្រងគ្រាន់តែត្រាស់ប្រកាសបង្ហាញផ្លូវដែលត្រូវដើរតែប៉ុណ្ណោះណាតែគួរដើរផ្លូវណាដែលរួចចាក់ទុកហើយនឹងគួរដើរផ្លូវណាដែលវានាំឲ្យជីវិតនឹងអាប់អួរមានសេចក្តីទុក្ខលំបាកហ្នឹងគួរវាបង់ផ្លូវណាគួរដើរផ្លូវណាធួរដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រកាសសម្ដែងមានច្រើនជាអនេកបរិយាយតែសរុបខ្លីមកត្រឹមតែ2នឹងគឺធោដែលគួរចម្រើននិងធោដែលគួរលះមានតែ2នឹងតាញាតិញោមមានច្រើននៃគួរគិតប៉ុន្តែគិតតែ2នឹងផ្ដើមមក2នឹងតាហើយចាំយើងទៅស្វែងយល់បន្ថែមទៀតធោដែលគួរចម្រើននឹងគឺកុសលធោកុសលកម្មដែរហើយធោដែលគួរលះគឺបានដល់អកុសលធោអកុសលកម្មនឹងណាជាវត្ថុស័ក្តិសិទ្ធិដែលអាចសម្រេចជោគវាសនារបស់សត្វលោកបានគឺកម្មនឹងឯងហើយកម្មនឹងអ្នកណាអ្នកឲ្យញាតិញោមកម្មនឹងអ្នកណាអ្នកឲ្យអត់មានអ្នកណាអ្នកឲ្យយើងទេណាកម្មនឹងគឺខ្លួនយើងផ្ទាល់នឹងឯងជាអ្នកសាងឡើងតិចលោទៅច្រឡំថាកម្មនឹងព្រះព្រំទេវតាអាចារ្យអីខ្មោចព្រាយអីណាអ្នកឲ្យអត់ទេខ្លួនយើងនឹងឯងជាអ្នកសាងឡើងទាំងកម្មល្អនិងទាំងកម្មអាក្រក់ញ៉េទាំងកម្មល្អនិងកម្មអាក្រក់មនុស្សយើងបើកាលណាយើងសម្លឹងរកទីពឹងខុសផលដែលត្រូវទទួលនឹងក៏ខុសដែរផលដែលត្រូវទទួលនឹងក៏មិនល្អដែរណាអញ្ចឹងត្រូវស្វែងរកទីពឹងទៅឲ្យបានត្រឹមត្រូវណាហើយទីពឹងដែលត្រឹមត្រូវនៅក្នុងទីនេះគឺត្រូវមានបញ្ញាញាតិញោមមានបញ្ញាស្គាល់ហេតុបច្ច័យច្បាស់លាស់នៅក្នុងការប្រព្រឹត្តទៅនៃជីវិតរបស់សត្វលោកនឹងក្នុងដំណើរប្រព្រឹត្តនៅសេចក្តីល្អជាប្រយោជន៍ដល់ខ្លួនឯង ក្រុមគ្រួសារសង្គមជាតិអ្នកដតីញាថ្ងៃនឹងអារម្មណ៍ផ្សាយនឹងល្អល្អូលសម្បើមទាំងបច្ចេកទេសផ្សាយហើយសុខភាពផ្សំទៅដូចអត់អារម្មណ៍ក្នុងការនិយាយតោះ
ឹងញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលលោកអ្នកបានតាមដានជារៀងរាល់ថ្ងៃនឹងនៅក្នុងកម្មវិធីផ្សាយរបស់យើងញាតិញោមកម្មវិធីផ្សាយរបស់ស្ថានីយ៍វិទ្យុមេត្រីនឹងយើងប្រកាសផ្សាយពធរនឹងរាល់ថ្ងៃហើយញាតិញោមខ្លះក៏តាមដានស្ដាប់រាល់ថ្ងៃអញ្ចឹងទៅញាតិញោមខ្លះយូរយូរស្ដាប់ម្ដងអញ្ចឹងទៅណាស្ដាប់ម្ដងទៅក៏មិនសូវដឹងរឿងទៅក៏ស្ដាប់រាល់ថ្ងៃក៏ដឹងរឿងទៅគួរសិក្សាអំពីកម្មនឹងហើយនៅក្នុងកម្មកថានឹងលោកសំដែងថាកម្មនឹងមានច្រើនណាប៉ុន្តែបើយើងសរុបសេចក្តីមកក៏មានត្រឹមតែ2នឹងឯងគឺកម្មជាកុសលនិងកម្មជាអកុសលមានតែ2នឹងឯងហ្នឹងហើយទោះបីមានច្រើនប៉ុណ្ណាក៏យើងសរុបមកនៅត្រឹម2នឹងកម្មជាកុសលកម្មជាអកុសលនឹងដែលតែងតែឲ្យផលជាសុខជាទុក្ខអីដល់សត្វលោកនឹងឯងណាកុំឲ្យយើងទៅស្វែងរកអ្វីដតីឲ្យច្រើនឲ្យក្រៅតែអំពីកម្មដែលខ្លួនសាងហ្នឹងវាទៅជាសម្លឹងរកហេតុរកបច្ច័យអីផ្សេងផ្សេងទៅគិតថារឿងរ៉ាវដតីក្នុងលោកនេះហ្នឹងមានអ្នកផ្ដល់ឲ្យសុខទុក្ខអីមានព្រះជាអ្នកទទួលមានព្រះជាអ្នកផ្ដល់អីហ្នឹងកាន់តែឃ្លាតឆ្ងាយពីការពិតហើយញាតិញោមកាន់តែឃ្លាតឆ្ងាយពីការពិតហើយណាដូចជាកន្លែងខ្លះនៅក្នុងឱកាសនៃការចូលឆ្នាំនឹងពេលខ្លះពូនភ្នំខ្សាច់គិតថាដើម្បីផ្ដាច់កម្មពីកម្មដែលខ្លួនធ្វើហើយនឹងសូមឲ្យផ្ដាច់ទៅណាតែតាមពិតតាមទស្សនៈពុទ្ធសាសនាមិនមែនអញ្ចឹងទេការពូនភ្នំខ្សាច់ដើម្បីឧទ្ទិសដល់ចូឡាមនីចិត្តដីក្នុងកិរិយាថ្វាយបង្គំជាមង្គលតែបើយើងទៅគិតថាទេពូនភ្នំខ្សាច់រំដោះកម្មពីបើអញ្ចឹងម្នាក់បាច់ធ្វើបុណ្យទេអីធ្វើតបាបទៅហើយដល់ចង់រួចបាបមកពូនភ្នំខ្សាច់ទៅដាក់10លាន20លានទៅវារួចអស់ប៉ិនមិនអញ្ចឹងទេបាបគឺបាបបុណ្យគឺបុណ្យអត់មានច្រឡំគ្នាទេក្នុងចិត្តយើងហ្នឹងតែយើងទទួលផលបាបមានច្រឡំដូចផលបុណ្យណាអត់ទេក្នុងគណៈដែលបាបនឹងវាកើតឡើងដូចជាតោសៈក្តីលោភៈក្តីមោហៈក្តីដែលវាកើតឡើងវាមានសភាពខុសពីបុណ្យកើតក្នុងចិត្តវាអត់ដូចគ្នាតាំងពីដំណើរនៃការកើតទៅហើយសភាពនៃការកើតជាសោវណៈធោដែលកើតក្នុងចិត្តមានសទ្ធាសតិហេរិអោតបៈអលោភៈអតោសៈតត្រៈមច្ឆតតាកាយលហុចិត្តលហុកាយមុតុចិត្តមុតុកាយកម្មញ្ញតាចិត្តកម្មញ្ញតាជាដើមដែលប្រព្រឹត្តទៅជាសោវណៈធោជាសោវណៈចេតសិកសម្បយុទ្ធជាមួយចិត្តវាធ្វើឲ្យចិត្តនឹងសុខស្ងប់ឃើញទេចិត្តនឹងសុខស្ងប់ចិត្តនឹងសប្បាយរស់រាយរាក់ទាក់គ្រាន់តែគណៈចិត្តដែលកើតបុណ្យនិងកើតបាបនៅក្នុងចិត្តក៏វាខុសគ្នាទៅហើយមិនចាំបាច់និយាយថាទៅលាងបាបទៅរំដោះបាបឯណាបានអញ្ចឹងវាធ្វើឲ្យអ្នកខ្លះយល់ច្រឡំថាអូចាំបាច់ទៅព្រួយអីចាំមើលតែបន្តិចទៅពូនភ្នំខ្សាច់ផ្ដោះកម្មពៀទៅបានអត់មានទេមានត្រឹមតែថាដឹងខុសឲ្យឈប់ធ្វើអានឹងល្អ
ដឹងខុសហើយឈប់ធ្វើដូចយើងកម្មាទោសអញ្ចឹងទោសឯណាដែលខ្ញុំប្រកាសរណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងប្រពុតប្រធัวប្រសង់ជាម្ចាស់អីចឹងទៅក្នុងឪពុកម្ដាយជាដូនជាតាអីចឹងសូមព្រះពុទ្ធប្រធัวប្រសង់អត់នៅទោសនោះដល់ខ្ញុំប្រកាសណាអត់នៅទោសនឹងត្រង់នៃដែលថាយើងនឹងសង្រួមរវាំងព្រមតទៅទៀតសង្រួមរវាំងតទៀតណាអត់មានថាព្រះចេះតែអត់ទោសឲ្យម៉ែឪចេះអត់ទោសឲ្យធ្លាប់ធ្លុះធ្លាប់ឆ្លុះធ្លាប់ជេរធ្លាប់ខឹងធ្លាប់ស្អប់ជាមួយអ្នកណាណាហើយទៅសុំទោសឲ្យត្រឹមទៅសុំទោសហ្នឹងវាគេអត់ទោសត្រឹមតែថាគេឈប់ខឹងគេឈប់ប្រកាន់ប៉ុន្តែបាបវាមិនឈប់ត្រឹមតែអ្នកថាប្រកាន់ហ្នឹងណាចាំដល់គេប្រកាន់មិនបាបកើតឡើងណាអត់ទេបាបវាកើតឡើងក្នុងចិត្តយើងជាអចិន្នកម្មសន្សំរឿយរឿយមកហ្នឹងអចិន្នកម្មហ្នឹងសន្សំធ្វើអីបន្តិចសន្សំអចិន្នកម្មសន្សំទុកសំខាំងសំស្អប់ខសន្សំចំណែនសំលោភៈអីចឹងទៅវាកើតរឿយរឿយក្នុងប្រក្រតីនៃជីវិតរបស់សត្វលោកហ្នឹងវាមានដែលថាត្រូវតែធ្វើបន់លៀងបាបអត់មានទេឬក៏ព្រះពុទ្ធពធប្រសង់នឹងអនុគ្រោះមិនឲ្យបាបអត់មានទេបាបដែលញោមធ្វើហើយគឺជាបាបហើយមានទៅបន់នេះណាដូចយើងទទួលទានបាយក្នុងគណៈដែលទទួលទានបាយគឺរសជាតិបាយហ្នឹងហើយវាមានទៅរសជាតិស្អីផ្សេងពីបាយដូចជាយើងទទួលទានទឹកខ្មុំវារសជាតិទឹកខ្មុំដឹងច្បាស់ប្រកបខ្លួនឯងអញ្ចឹងទៅមានតែព្រះថាទេឥឡូវសុំកុំឲ្យរសជាតិទឹកខ្មុំឲ្យទៅជារសជាតិអង្ត្រីនេះអត់ទេវាត្រូវទៅទឹកខ្មុំពីព្រោះយើងទទួលទានទឹកខ្មុំហើយព្រះអង្គលោកគ្រាន់តែប្រាប់អំពីរបៀបប៉ុណ្ណឹងទេបង្ហាញពីហេតុបច្ច័យទេដូចជាថាញាតិញោមពុទ្ធបរិស័ទហ្នឹងទទួលទានថ្នាំពុលឲ្យទៅជាថាឱសថទៅវិញវាអត់ត្រូវដែរដូចជាអ្នកដែលធ្វើអំពើបាបហ្នឹងវាបាបវាជារឿងបាបហ្នឹងវាមិនទៅជារឿងបន់កើតឆ្លោះទាស់ប្រកាត់ប្រចាក់ហឹង្សាគុំគួនស្អប់ចំណែនឈ្នាននេះអីគឺជាបាបអកុសលហើយទៅសុំទោសអ្នកដតីអីសុំទោសពុទ្ធពធប្រសង់កមាទោសកមាទោសបានប៉ុន្តែឈប់ធ្វើចាប់ពីថ្ងៃដែលដឹងខុសហ្នឹងហ្នឹងឯងដែលដឹងខុសហ្នឹងឯងឈប់ធ្វើអាហ្នឹងវាអត់មានបាបកើតទៀតប៉ុន្តែបាបដែលយើងធ្វើហើយវានៅតែជាបាបហ្នឹងឯងបានតែបើសិនជាយើងធ្វើបន់រួយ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 ទៅបាបហ្នឹងក៏វាមិនមែនសាបរលាបទេវាអត់ឱកាសឲ្យផលពីព្រោះអីពីព្រោះយើងធ្វើបន់ជាប់ណាថាបន់បាក់ស្លាប់បាបបញ្ញៃអ្នកខ្លះថាអញ្ចឹងចាស់ចាស់ថាបន់បាក់ស្លាប់បាបបញ្ញៃប៉ុន្តែបើសិនជាយើងមានឱកាសក្នុងការធ្វើបន់នឹងរួយរួយក្នុងប្រក្រតីនឹងមិនឈប់ឈរអញ្ចឹងទៅសន្សំបានទៅជាអចិន្នកម្មទៅជាទម្លាប់ក្នុងចិត្តហ្នឹងទៅវាអត់មានឱកាសបាបនឹងចូលមកបានថ្ងៃថ្ងៃនឹកឃើញតែពីរឿងអំពើល្អសន្សំអំពើល្អសាងប្រយោជន៍សាងគុណធម៌ទៅវាអត់មានឱកាសអីបាបនឹងទៅជ្រៀតចូលថាទេនឹកឃើញរឿងឆ្លោះទាស់អត់មានវាប្រុសចិត្តវាសន្សំតែរឿងល្អឃើញទេអញ្ចឹងរឿងពូនភ្នំខ្សាច់នឹងកុំឲ្យច្រឡំអញ្ចឹងកុំឲ្យច្រឡំណាបងណាកម្ពុជាឡំនឹងមួយពូនភ្នំខ្សាច់នឹងដើម្បីអ្នកខ្លះគេថារំដោះកម្ពីធ្លាប់ឆ្លុះធ្លាប់ប្រកាន់អីនិយាយទៅថាដើម្បីរំដោះបាបអ្នកខ្លះថាអញ្ចឹងអាត្មាថារំដោះបាបយ៉ាងម៉េចរំដោះបាបតើឈប់ធ្វើបាប
ពោក្នុងពុទ្ធសាសនានេះអត់មានវិធីទៅលាងបាបអីបានទេអត់មានទេណាអត់មានទេតែមានពិធីកម្មាទោសហ្នឹងគឺដឹងខុសដឹងខុសត្រង់ដែលថាពីមុនវាវង្វេងឥឡូវលែងវង្វេងហើយអញ្ចឹងពីមុនវង្វេងឥឡូវលែងវង្វេងហើយដល់តែលែងវង្វេងវាស្កល់ផ្លូវដល់ស្កល់ផ្លូវដើរត្រូវផ្លូវអាហ្នឹងអញ្ចឹងតាហើយបើយើងមកអត់ដឹងផ្លូវមកសុំប្រាប់ពីអ្នកដតីបង្ហាញផ្លូវប្រាប់អីដល់តែគេប្រាប់ហើយយើងនៅតែមិនដើរដដែលហ្នឹងសុំប្រមាណដងក៏នៅតែវាអត់បានផលព្រះសម្មាសម្ពុទ្ធថាដើរផ្លូវត្រូវឯងទៅដើរផ្លូវខុសដដែលដើរផ្លូវកដាលទៅដើរផ្លូវខាងផ្លូវគៀនអីណាផ្លូវស្វែងផ្លូវស្ដាំអីផ្លូវកដាលមិនដើរអីទៅសួរថាតើផលប្រយោជន៍នឹងវាបានផលយ៉ាងម៉េចត្រង់នៃពិធីកម្មាទោសអីអីហ្នឹងគឺថាអត់បើសិនជាយើងអត់លះទេអត់អត់បានផលអីទាំងអស់មករោងបន់មួយមួយនឹងសោតពុទ្ធេយោខលេតោតោសោនឹង4 10ដងអាត្មាថាកម្មាទោសញឹកអញ្ចឹងពេកបាបទៅទៀតណាមួយថ្ងៃហ្នឹងកម្មាទោសបន់ខ្លះកម្មាទោសចិត្ត10ដងថាំងដឹងខុសច្រើនដងវាមិនដែលដឹងខុសសាំឡើងសាំកម្មាទោសសឹងថាមកកម្មវិធីបន់ហ្នឹងតែម្ដងក៏បានដែរឯដល់សុំកម្មាទោសច្រើនដងអញ្ចឹងពេកទៅថាខ្ញុំមកកណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងពុទ្ធពធព្រះសង្ឃអីអីអញ្ចឹងទៅបន្តិចសុំទៀតបន្តិចថាទៀតណាដល់អញ្ចឹងទៅគឺថាទៅជាយល់តាមទម្លាប់របស់យើងអ្នកធ្វើហ្នឹងមិនមែនថាទៅហាមញាតិញោមឲ្យសុំកម្មាទោសសុំកម្មាទោសហ្នឹងន័យថាដឹងខុសនឹងឲ្យចាំញាតិញោមហើយដឹងខុសហើយឈប់ធ្វើដល់ដឹងខុសទៅឈប់ធ្វើកម្មជាកុសលវាកើតឡើងកម្មជាអកុសលវាបាត់ទៅបាត់ទៅត្រង់ដែលយើងដឹងហ្នឹងដឹងហើយលះបង់ឈប់ធ្វើឈប់ប្រកាន់មាំហ្នឹងអាហ្នឹងប៉ុណ្ណឹងរឿងអាត្មាសាបច្ចៈឡើងវិញទៀតមិញពិធីក្នុងចូលឆ្នាំគឺយើងពូនភ្នំខ្សាច់អបន្ទាប់មកទៀតមានពិធីអីទៀតមានកលែងខ្លះទៅគេធ្វើពិធីពូនភ្នំស្រូវពូនភ្នំអង្គដូចគ្នានឹងនៃនឹងមិនខុសគ្នាទេពូនភ្នំខ្សាច់បានប្រយោជន៍ថាពូនទៅជាវាលោកចេតីណាចេតីដែលធ្វើពីខ្សាច់ហ្នឹងហើយឧទ្ទិសចំពោះចូឡាមនីចេតីអញ្ចឹងតែឧទ្ទិសណាដោយដែលយើងទៅបានបដិស្ថានថាដោយដែលយើងបានទៅថ្វាយបង្គំព្រះចូឡាមនីចេតីដោយផ្ទាល់អញ្ចឹងទៅថ្វាយបង្គំបងអោនចិត្តគោរពនឹកគុណពុទ្ធដោយសេចក្តីគោរពជ្រះថ្លាគុណពធគុណប្រសង់ទៅបុណ្យកុសលវាកើតជាកុសលចិត្តហ្នឹងបានបុណ្យបានកុសលហ្នឹងតាមចំណែកហ្នឹងហើយពូនភ្នំស្រូវភ្នំអង្គហ្នឹងវាបានប្រយោជន៍ថាភ្នំខ្សាច់ពូនធំធំច្រើនច្រើនបានខ្សាច់យកទៅចាក់ទីធ្លាវត្តរៀបចំសម្អាតទីលានបច្ចេកដីកត់សាលាវិហីអីចឹងទៅហ្នឹងប្រយោជន៍មួយទៀតដល់ពូនភ្នំស្រូវភ្នំអង្គហ្នឹងបានអង្គយកទៅប្រគេនព្រះសង្ឃឆាន់ទៅហើយស្រូវអីអីយកទៅចាត់ចែងប្រើប្រាស់តាមសមគួរក្នុងការដែលទំនប់បំរុងព្រះសង្ឃទៀតបានបន់ទៀតឃើញហ្នឹងឆ្លាតចឹងល្អហើយអត់មានខុសទេប៉ុនកុំឲ្យគិតថាធ្វើទៅដើម្បីលៀងបាបហ្នឹងដែលខុសប្រមាណមកត្រឹមពូនភ្នំខ្សាច់មកក្តាប់ពីក្តាប់ហ្នឹងរួចបាបនោះវាខុសអំពីបទដ្ឋានធម៌អារបស់ពុទ្ធសាសនាអត់ត្រូវអីបន្តិចណាណានឹងអញ្ចឹងហើយរឿងមួយទៀតរឿងស្រង់ព្រះហ្នឹងយើងរំលឹកឡើងវិញស្រង់ព្រះហ្នឹងមើលឲ្យច្បាស់ណាញោមណាស្រង់ព្រះ
ព្រះនឹងមានច្រើនណាស់មានប៉ុន្តែនៅក្នុងជពូកទ្វីបយើងឃើញថាព្រះពុទ្ធ5ព្រះអង្គឥឡូវយើងនិយាយតែពីព្រះពុទ្ធសមណៈគោតមបរមគ្រូហើយព្រះដែលយើងត្រូវសម្លឹងទៀតគឺព្រះមេត្តាព្រះបិតារបស់យើងដែលយើងត្រូវស្រង់ត្រូវមុជទឹកជូនគាត់ហ្នឹងណាប្រសងអីអីហ្នឹងនឹងនិយាយពីរឿងស្រង់ទឹកព្រះហ្នឹងហើយឥឡូវនេះអារឿងស្រង់ទឹកព្រះហ្នឹងវារឿងមួយឯរឿងគប់ទឹកដាក់គ្នាក្នុងបន់ចូលឆ្នាំហ្នឹងក៏បង្កគ្រោះថ្នាក់នឹងសម្បើមដែរឆ្នាំទៅអីអាត្មាជិះម៉ូតូរសោតមុនហ្នឹងគេទាញទឹកមកចិត្តគប់ហើយវាមើលតាន់ថាប្រសងទៅក៏បងអង្គវិញទៅក៏អញ្ចឹងហ្នឹងក្បាលលោកទឹកនឹងគ្នានឹងហើយទឹកល្អនោះមិនជាអីទេណាអ្នកខ្លះនឹងច្រកទឹកកក្រិចកខ្វក់អីនឹងគប់គ្នាអញ្ចឹងតែពេលខ្លះគប់មិនទាន់ឈឺមិនទាន់ខឹងទេប្រយ័ត្នតែឈឺទៅខឹងទៅដួលម៉ូតូដួលអីគ្រោះថ្នាក់ទៅប្តឹងប្រដាល់គ្នាឆ្លោះតោះគ្នាវាលែងទៅជាបុណ្យកុសលវាទៅជាអពមង្គលទទួលទេវតាឆ្នាំថ្មីវាទៅជាចង្រៃហើយចង្រៃនឹងកើតពីទេវតាកើតពីអ្នកណាកើតពីយើងនឹងឯងកើតពីញាតិញោមគ្រប់គ្នាអ្នកប្រភេទខុសហ្នឹងមិនមែនទៅពីទេវតាមានពេលវេលាអីខែថ្ងៃអីវាចង្រៃពីយើងនឹងឯងឃើញទេតែមិនស្រួលទៅបន្ទោសថាទេវតាឆ្នាំហ្នឹងចង្រៃអីថ្ងៃខែហ្នឹងចង្រៃមិនទេចង្រៃខ្លួនយើងហ្នឹងអ្នកប្រព្រឹត្តអ្នកសាងឡើងវាអត់មានទៅជារឿងចង្រៃអីអ្នកដតីឬទេវតាថ្ងៃខែអីទេអត់ទេហ្នឹងយើងពិនិត្យឲ្យច្បាស់អញ្ចឹងណាបងណាដូចដែលអាត្មាធ្លាប់ឧទាហរណ៍រឿយៗថាដើរទៅក្បែរកន្ទប់ទឹកបន្ទោសកន្ទប់ទឹកហ្នឹងកន្ទប់ទឹកហ្នឹងក្លិនអាក្រក់អីអីអញ្ចឹងទៅណាកន្ទប់ទឹកហ្នឹងក្លិនមិនល្អអីអញ្ចឹងទៅហើយនាំគ្នាស្អប់ខ្ពើមកន្ទប់ទឹកហ្នឹងមិនហ៊ានចង់ដើរក្បែរទេប៉ុន្តែកន្ទប់ទឹកហ្នឹងវាមានតែអាក្រក់ទៅអីវាគេធ្វើពីខ្សាច់ពីថ្មពីស៊ីម៉ងត៍ពីឥដ្ឋពីដែកអីល្អក៏អូបឈ្ងុយហ្នឹងបណ្ដាអាក្រក់នឹងបោះយើងគ្រប់គ្នាទេតាយកទៅចាក់ឲ្យអាក្រក់ទៅនឹងបោះយើងគ្រប់គ្នាតាដែលយកទៅធ្វើឲ្យវាស្អុយឲ្យវាក្រិចនៅនឹងនោះយ៉ាងណាមិញថ្ងៃខែពេលវេលាវាអត់អាក្រក់ទេអត់មានអាក្រក់ទេថ្ងៃខែពេលវេលាអត់មានអាក្រក់ទៅអសោះតែដែលអាក្រក់ជាងគេមនុស្សលោកទាំងអស់គ្នាអ្នកសាងអាក្រក់ហ្នឹងទទួលទេវតាឆ្នាំថ្មីលេងអីមិនលេងទៅលេងណាគប់ទឹកនឹងទៅអ្នកខ្លះមិនត្រឹមតែលេងគប់ទឹកទៅលេងប៉ាតម្សៅប៉ាតប៉ាតដាច់បាត់កវលបាត់អញ្ជៀនអីចឹងទៅបាត់កវលបាត់អញ្ជៀនចឹងទៅហើយស្រីប្រុសអីហ្នឹងក៏ក្មេងក្មេងយុវជនហ្នឹងបានប៉ាតម្សៅចឹងសុវ័យចិត្តយកម្សៅមកប៉ាតហើយយើងជាស្ត្រីអីអីហ្នឹងក៏ទៅប្រឡូកប្រឡាអីចឹងទៅវាបាត់បង់ទំនៀមទម្លាប់ប្រពៃណីនឹងនាមជាស្ត្រីខ្មែរជាបុរសខ្មែរហ្នឹងវាបាត់បង់អស់ទៅណាទៅជាបុកច្បាល់ប្រពៃណីលេងខ្លះរាល់ថ្ងៃហ្នឹងវាទៅជាទម្លាប់អាក្រក់គួរតែលះបង់ចោលរឿងគប់ទឹករឿងប៉ាតម្សៅហ្នឹងប្រពៃណីហ្នឹងប្រពៃណីចង្រៃណាប្រពៃណីទំនៀមមិនប្រពៃណីទេអាធ្វើរាល់ថ្ងៃហ្នឹងវាមិនតាន់ទៅជាប្រពៃណីថាទង្វើដែលធ្វើក្នុងចូលឆ្នាំថ្មីហ្នឹងវាដូចជាចំណំឲ្យចង្រៃណាវាអត់ទៅជាមង្គលទេវាទៅជាអពមង្គលណាវាទៅជាសប្បាយនឹងការប៉ាតម្សៅគប់ទឹកអីហ្នឹងអញ្ចឹងទៅអាហ្នឹងមួយមួយទៀតចូលឆ្នាំហើយវានាំគ្នាពាត់វងផឹកស៊ីលេងលបែងអានឹងសត្វតអពមង្គលសត្វតនាំឲ្យចង្រៃហើយគ្មានទេវតាណាគេជួយបានទេគ្មានព្រះគ្មានធัวគ្មានអាគ្មានទេវតាណាជួយបានទេបើយើងសាងតែអំពើអាក្រក់ចឹងនោះណានឹងញាតិញោមពុទ្ធបរិស័ទ
ទួងគុំខ្ញុំកណានឹងលើកបច្ចៈប៉ុណ្ណឹងណាបងណាពីការទទួលទេវតាឆ្នាំថ្មីឆ្នាំនេះហើយពីប្របីនេះទំនៀមទម្លាប់ពូនភ្នំខ្សាច់ស្រោចទឹកព្រះហើយនឹងលបែងវិជាប្រៃហើយនឹងលបែងអពមង្គលបែងជាប្រៃចោលឈូងបោះអង្គញលក្ខសែងទាញព្រាត់អីហ្នឹងអ្ហ៎កញ្ញាហើយដល់តែលបែងអពមង្គលគប់ទឹកជះទឹកដាក់គ្នាអីអីហ្នឹងហើយប៉ាតម្សៅលេងបៀអប៉ោងខ្លាឃ្លោកអីហ្នឹងគឺសិតតែលបែងអពមង្គលនាំចង្រៃដល់ខ្លួនឯងសង្គមជាតិគ្រួសារហ្នឹងចឹងណាបងណានឹងចឹងគឺថាយើងត្រូវចេះកែប្រែណែនាំនឹងពុកម្ដាយតាមវត្តអារាមតាមអីតាមក្រសួងមន្ទីរអីជួយណែនាំគ្នាទៅដើម្បីកុំឲ្យមនុស្សនឹងប្រព្រឹត្តតទៅទៀតចឹងទៅមានការហាមប្រាមមានការរឹតបន្តឹងមានការពមានអីខ្លះចឹងទៅណាកុំឲ្យចេះតែលេងលបែងស្អីអាក្រក់អាក្រក់ចឹងណាវាអត់បានជាប្រយោជន៍អីទេហ្នឹងហើយចឹងមួយទៀតនិយាយពីរឿងទទួលទេវតាអ្នកខ្លះខំសម្អិតសម្អាងរៀនទេវតានឹងត្រឹមត្រូវហើយញោមល្អណាស់ក្រាលសិតតកំរាលអីណាហូលប្រមួងអីឬក៏ចររបាប់អីដិនអីណាដាក់ទៅមើលទៅស្រស់បំប្រងល្អប៉ុន្តែកុំភ្លេចរៀនឬក៏ផ្ទះទេវតាដើមគឺម៉ែឪណាបងណាម៉ែឪនៅផ្ទះលិចភ្លៀងលិចម៉ែឪនៅផ្ទះមិនល្អនៅផ្ទះលហិលហែកក្រលំបាកអីអីហើយទៅរៀបចំទៅរៀនទេវតានឹងតែម្យ៉ាងអាត្មាអត់ថាខុសទេណាទទួលទេវតានឹងត្រូវហើយមិនខុសអីទេញាតិញោមរៀបអាសនៈអីបូជាគ្រឿងសក្ការៈអីអីនឹងត្រឹមត្រូវហើយជាប្របីនេះខ្មែររបស់យើងនឹងស្ដាប់ឲ្យបានញាតិញោមប៉ុន្តែកុំភ្លេចទេវតាម៉ែឪនេះណាម៉ែឪនៅរស់នៅលើផ្ទះទេវតាមានពវៀនមានថ្លើមប្រមាត់ចិត្តបេះដូងហើយអត់ខ្វល់ទៅខ្វល់រឿងដតីទៅហើយតែធ្វើតែទេវតាកូនកបិលមហាព្រំតុងសាទេវីហ្នឹងហើយភ្លេចពុកម្ដាយឯងហ្នឹងអត់បានបន់ទេអត់បានបន់ទេណាបានបន់ទេណាបងណាព្រោះញាតិញោមត្រូវដឹងថាសូមបីតែប្រអិនថ្វាយអង្គមមកក្រោមនឹងលើកដៃថ្វាយអង្គមមកសកទេវរាជស្ដេចទេវតាហ្នឹងហើយទេវតាទាំងឡាយបានសួរថាមហារាជតែងតែថ្វាយបង្គំទៅខាងក្រោមតើថ្វាយបង្គំចំពោះអ្នកណាប្រអិនហ្នឹងលោកថាថ្វាយបង្គំដល់សមណព្រាហ្មណ៍មានសិលហើយជាពិសេសហ្នឹងគឺថ្វាយបង្គំដល់អ្នកដែលមានធម៌កតញ្ញូគឺដឹងគុណម៉ែឪឃើញទេញាតិញោមអញ្ចឹងធ្វើរៀនទេវតាហ្នឹងក៏ធ្វើទៅទទួលទៅប៉ិនកំភ្លេចធ្វើផ្ទះឲ្យម៉ែឪនៅផងបើផ្ទះគាត់បាក់បែកលិចលិចថាជួសជុលគាត់ទៅគាត់សម្រាកសម្រានកន្លែងមើលពុកមើលខ្នើយមើលខោអាវសម្លៀកបំពាក់អីរៀបចំឲ្យស្អាតបាតកុំឲ្យស្អុយកុំឲ្យកក្រិចអីចឹងទៅអានឹងគឺត្រូវរៀបចំសម្អាតឲ្យស្អាតបាតអញ្ចឹងទៅជាមង្គលហើយទៅទទួលទេវតាណាក៏បានបន់ដែរហើយបើម៉ែឪមិនគិតអីទៅទទួលព្រះផ្ទាល់ក៏ព្រះអត់សសើរទេណាអត់សសើរទេដូចដែលនិទានពីស្ត្រីម្នាក់ហ្នឹងដែលយកចេកទៅថ្វាយព្រះនោះអាត្មាធ្លាប់លើករឿយរឿយចេកទៅថ្វាយព្រះព្រះសម្មាសម្ពុទ្ធព្រះអង្គសួរថាអ្នកបានជូនព្រះដើមហើយឬនៅថ្វាយព្រះដើមហើយនៅបានចេកល្អហ្នឹងយកទៅថ្វាយព្រះអ្នកក៏ឆ្លើយថាមិនដឹងជាព្រះដើមព្រះចុងឯណាទេព្រះអង្គ
អត់ដែលស្គាល់ព្រះដើមព្រះចុងអីទេស្គាល់តែព្រះអង្គមួយហ្នឹងអញ្ចឹងទៅអត់ដឹងអត់ដឹងថាព្រះដើមនៅណានៅណីតែទៅក៏ព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គប្រាប់ឲ្យទៅរកព្រះដើមហ្នឹងនៅផ្ទះហ្នឹងទៅរកទៅរកមករករកមិនឃើញទៅរកឯណាលើផ្ទះសັບគ្រប់ក្នុងទូឯណាផ្ទប់ផ្ទះល្វែងគ្រប់កន្លែងក្រោយផ្ទះក្នុងផ្ទះអត់ឃើញយូរចុះយូរឡើងបាក់ចែកពីផ្លែទៅហើយឃើញម៉ែអ៊ំអង្គុយក្រោមផ្ទះចង្អកងក់ក្បែរធុងគោនេះមិនដឹងយកទៅណាបាក់ទៅហើយចែកយកថ្វាយព្រះទៀតក៏វាមិនជាល្អអីទេបាក់ទៅហើយអញ្ចឹងទៅក៏ឲ្យឪឲ្យម៉ែមួយម្នាក់ហ្នឹងទៅហើយឪឲ្យម៉ែនោះសบายចិត្តហ្នឹងគេឲ្យមួយម្នាក់ទៅទទួលទានទៅយកទៅវិញយកទៅថ្វាយព្រះទៅថ្វាយព្រះទៅព្រះអង្គសួរថាអ្នករកឃើញព្រះដើមទេថាអត់ឃើញទេព្រះអង្គហើយចុះបាត់ចែកពីហ្នឹងទៅណាថាយួរចុះយួរឡើងទៅវាបាក់បាក់ពីហ្នឹងទៅថាបាក់ឲ្យមិនទំនងនឹងយកមកថ្វាយព្រះអង្គទេហើយដល់បាក់ទៅវាមិនទំនងនឹងយកមកថ្វាយព្រះអង្គក៏បានយកចែកហ្នឹងយកទៅឲ្យម៉ែឲ្យឪនឹងអង្គុយចង្អុកក្រោមផ្ទះក្បែរទ្រង់គោហ្នឹងយកទៅឲ្យទៅបានយកមកថ្វាយព្រះអង្គវិញទេហើយព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងសរសើរថាហ្នឹងហើយគឺជាព្រះដើមព្រះរស់ព្រះដំបូងគេទេវតាដំបូងគេព្រះដំបូងគេអាចារ្យមុនគេព្រះព្រំដែលមានមុខ4ស្រឡាញ់ថែរក្សាការពារកូនសពគ្រប់ជាព្រះដើមហ្នឹងហើយអញ្ចឹងទៅក៏យល់អំពីតម្លៃហ្នឹងព្រះអង្គថាធ្វើបុណ្យជាមួយព្រះសម្មាសម្ពុទ្ធហ្នឹងត្រូវហើយធ្វើជាមួយភិក្ខុសង្ឃហ្នឹងត្រូវហើយធ្វើជាមួយអ្នកបួសដែលមានសិលហ្នឹងត្រឹមត្រូវហើយអត់ខុសទេតែកំភ្លេចព្រះដើមគឺម៉ែឪយើងហើយការធ្វើជាមួយម៉ែឪហ្នឹងវាមានបែបបទដ្ឋានទៅទៀតណាកុំធ្វើតែពេលគាត់ឈឺស៊ីលែងកើតបាននាំគ្នាចម្រុកយកទៅជូនយកទៅឲ្យនោះក្នុងគណៈដែលគាត់នៅទទួលទានបានហូបបាននឹងមានអីក៏ជូននឹងឲ្យអស់ចិត្តទៅកុំឲ្យស្ដាយក្រោយឯងកាលម៉ែឯងនៅរស់មិនដែលបានឲ្យគាត់ទេឥឡូវនឹងស្លាប់បាត់ទៅនឹកសំណោះគាត់ណាណោះអីវាចប់រឿងទៅហើយហ្នឹងហើយអញ្ចឹងកុំឲ្យស្ដាយសំណោះក្រោយខំប្រឹងទៅធ្វើឥឡូវនឹងទៅគឺថាគាត់នៅរស់នឹងប្រឹងប្រែងទៅអ្នកដែលនៅឪនៅម៉ែហ្នឹងនៅពុកម្ដាយហ្នឹងខំប្រឹងធ្វើទៅកុំឲ្យស្ដាយក្រោយនឹងនិយាយពីរឿងជូនបាយទឹកលឹកចំណីដល់ឪពុកម្ដាយហើយឥឡូវនេះនិយាយទៅដូចជាច្រើនម៉ោងនាទីដែរហើយម៉ោង8:44នាទីហើយមានញាតិញោមណាចង់ហៅទូរស័ព្ទចូលនិយាយធួរអីទេបងមើលញាតិញោមពុទ្ធបរិស័ទដែលកំពុងតបានតាមដានស្ដាប់តាមរយៈស្ថានីយ៍វិទ្យុមេត្រី FM 107.3 MHz របស់យើងដែលកំពុងធ្វើការផ្សាយ live បន្តផ្ទាល់ចេញពីកុដិលេខ29វត្តបទុមវតីសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញក្នុងគណៈនេះដែលមានវត្តមានទូលបង្គំខ្ញុំបកណាភិក្ខុសង្ឃរកេតោសូនសន្តិភាពកំពុងតដំណើរការនៃការផ្សាយហើយនឹងស្ថានីយ៍2ផ្សេងទៀតគឺខាងកំពង់ធំអក3កំពង់ធំកំពង់ចាមនិងបាត់ដំបងដែលកំពុងដំណើរការផ្សាយក្នុងគណៈនេះអញ្ចឹងញាតិញោមពុទ្ធបរិស័ទចង់ហៅទូរស័ព្ទចូលរួមជាមតិយោបល់អីខ្លះខ្លះដែលចង់លើកឡើងក្នុងឱកាសនៃបុណ្យចូលឆ្នាំមានចំណុចណាដែលញាតិញោមគិតថាចង់ប្រកាសផ្សាយជាធម្មទានឲ្យញោមញាតិពុទ្ធបរិស័ទទាំងអស់លោកបានស្ដាប់បានយល់ចូលចិត្តនោះក៏អាចហៅទូរស័ព្ទមកកាន់លេខទូរស័ព្ទ2ប្រព័ន្ធ2ខ្សែគឺ092484312 092484312
312និង0968484312 0968484312នៅក្នុងគណៈនេះអាត្មាភាពនៅរោងចាំណាបងណាបើសិនជាញាតិញោមចង់ហៅទូរស័ព្ទចូលរួមប៉ិនសង្ស័យថ្ងៃនេះហ្នឹងគឺរៀបចំសង្ក្រានឃើញឆ្នាំហ្នឹងសង្ក្រានច្រើនណាស់ញាតិញោមគ្រប់កន្លែងទាំងឃើញមានសង្ក្រានសង្ក្រានវត្តយើងសង្ក្រានវត្តគេណាណៃណាបងណាមានសង្ក្រានវត្តនេះវត្តនោះសង្ក្រានត្នេះត្នោអីហ្នឹងការប្រារព្ធពិធីហ្នឹងល្អហើយអាត្មាក៏ចូលរួមតេជអគ្គមត្រហើយញាតិញោមបាច់បាច់នៃសញ្ញោទេបងណាចង់ហៅទូរស័ព្ទចូលហៅមកតែម្ដងហ្នឹងឯងអាត្មានៅរោងចាំទទួលហើយការប្រារព្ធពិធីបុណ្យឆ្នាំនេះក៏យើងឃើញមានការប្រារព្ធនឹងកកកច្រើនតាមបណ្ដាខេត្តនានាក៏ដូចជានៅរាជធានីភ្នំពេញតាមបណ្ដាក្រសួងស្ថាប័នរដ្ឋនានាក៏មានការប្រារព្ធអញ្ចឹងដែរតាមវត្តសំខាន់សំខាន់រមណីយដ្ឋានសំខាន់សំខាន់មួយចំនួនផងដែរពីកម្មវិធីវត្តជុំមេត្រីចម្រើនពរអឡូវិកម្មវិធីវិទ្យុមេត្រីចម្រើនពរសាធុខ្ញុំហៅទូរស័ព្ទពីខាងណាមកដែរបងតាណាទៅពីស្រុកស្ទងខេត្តកំពង់ធំតើគុនពីខាងស្រុកស្ទងខេត្តកំពង់ធំញោមថ្ងៃនេះខាងស្ទងកំពង់ធំឮច្បាស់ទេវិទ្យុបងហឡូចម្រើនពរមិនក៏អត់ឮហើយបងសូមអនុញ្ញាតផ្ដាច់ដោយសារតែគាំងដូចជាអត់ឮអីទេញោមចង់ហៅទូរស័ព្ទចូលរួមម្ដងទៀតសូមអញ្ជើញហៅមកដោយសារតែខាងញោមអត់សេវាឬក៏យ៉ាងណាបានហៅមកហើយក៏ស្ងាត់ឈឹងទៅវិញទៅហ្នឹងហើយឥឡូវនេះទូរស័ព្ទនៅទំនេរទេណាបើញាតិញោមចង់ហៅទូរស័ព្ទចូលរួមសម្ដែងជាមតិយោបល់ក្នុងឱកាសនៃបុណ្យចូលឆ្នាំខ្មែររបស់យើងឆ្នាំកោឯកសៈណាពុទ្ធសករាជ2563ដែលត្រូវនៅថ្ងៃទី14ខែមេសាគ្រិស្តសករាជ2019នៅវេលាម៉ោង 3:20 នាទីរសៀលស្អែកនេះណាហើយបើសិនញាតិញោមចង់មានទស្សនៈជាធម្មទានលើកបានជាប្រយោជន៍ដល់អ្នកស្ដាប់អាចហៅទូរស័ព្ទមកកាន់លេខទូរស័ព្ទទាំងពីរខ្សែ092484312 092484312និង0968484312អាត្មានៅរងចាំតិចទៀតណាបងណាបើសិនជាមិនមានហៅចូលទេអាត្មានឹងបិទបញ្ចប់នៅតិចទៀតព្រោះនៅសល់តែប្រហែលជាង10នាទីទៀតទេគឺថានៅជាង10នាទីទៀតនឹងដល់ម៉ោងបិទទេព្រោះម៉ោង9គត់អាត្មាបញ្ចប់កម្មវិធីហើយនឹងបញ្ញត្តិញោមពុទ្ធបរិស័ទលោកចង់ហៅទូរស័ព្ទចូលរួមជាសំណួរជាមតិយោបល់អីក៏អញ្ជើញហៅចូលបងពីកម្មវិធីវត្តជុំមេត្រីសូមចម្រើនពរណាសូមជម្រាបសួរកូនសាធុចម្រើនពរបាសក់ឈ្មោះអីហៅពីណាមកបងកណាឈ្មោះស៊ីមតើពីខាងស្រុកកោះម៉េចណូស៊ីមហ៎បងកណាញោមមកបាសក់ស៊ីមខាងស្រុកស្ទងខេត្តកំពង់ធំមជុលឺច្បាស់ទេបងនៅហ្នឹងច្បាស់ទេកូនតាំងកណានៅតំបន់វាលក្រោមអត់ទៅមានសេវាដែរនោះអូខាងហ្នឹងអត់សូវមានសេវាអញ្ចឹងបាននិយាយដាច់បាត់ទៅបងកណាឥឡូវញោមស៊ីមមានអីចង់ចូលរួមជាទស្សនៈធម្មទានក្នុងឱកាសនៃការចូលឆ្នាំខ្មែរប្រពៃណីជាតិរបស់យើងនៅពេលខាងមុខដ៏ខ្លីគឺស្អែកនេះហើយបងសូមអញ្ជើញមានជាមតិយោបល់ឬក៏សំណួរអីបងកណាមានចំណងបន្តិចសូមអញ្ជើញបងលោកចាស់ព្រឹទ្ធាចារ្យគាត់មានប្រសាសន៍ថាកណាទៅធ្វើបុណ្យបានបុណ្យកណាដែលទៅធ្វើអត់បានបុណ្យ
ចូលចំណែកកណាដោយថានៅតំបន់វាក្រោមកណាខំប្រឹងរោបបៃរោបស្័យបានទៅឲ្យទៅព្រះវិញ្ញាណនៅស្គៀនោះទៅធ្វើបន់ចុះតើកណាមានចំណែកបើបានចំណែកមកអត់តើញោមបានចំណែកបន់ដែរទេអញ្ចឹងហ៎ប្អូនកណ្ណាបើសាទុកញោមបានខំប្រឹងប្រែងធ្វើការងារខាងក្រៅជាច្រើនហើយមិនបានមកដោយផ្ទាល់ទេតែក៏មានចំណែកប្រឹងប្រែងជ្រះថ្លាក្នុងការធ្វើបន់ឲ្យភរិយាធ្វើតើញោមបានជាចំណែកបន់ដែរទេណាប៉ណ្ណឹងណាញោមស៊ីមប្អូនកណ្ណាបើសាទុកអរគុណញោមស៊ីមពីកំពង់ធំស្រុកស្ទោងជូនបន់កុសលសិរីសួស្តីឆ្នាំថ្មីសុខចម្រើនសុខភាពល្អណាប៉ណ្ណាកណ្ណាសាទុកចម្រើនពរកណ្ណាសាធុថ្ងៃនេះញោមស៊ីមខាងកំពង់ធំគាត់មានចងល់នឹងពេលខ្លះមានអ្នកសួរចឹងច្រើនដែរបាទថាគាត់មិនសូវបានទៅវត្តទេតែប្រពន្ធទៅភរិយាអីទៅចឹងទៅហើយគាត់ខំធ្វើការងារអីផ្សេងផ្សេងខាងក្រៅដើម្បីចិញ្ចឹមជីវិតគ្រួសារចឹងទៅប៉ុណ្ណាមកមួយទៀតហើយបាទពីកម្មវិធីវិទ្យុមិត្តចម្រើនពរបងកូនកូនជាពីណាកូនសាធុក៏បានសក់ហៅទូរស័ព្ទពីខាងណាបងកណាទៅពីស្រុកភ្នំស្រួយខាងស្ពឺតើបងខាងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺឮតែសំឡេងហ្នឹងក៏បែបដឹងមុនតិចតិចថាកំពង់ស្ពឺហើយហើយញោមមានឈ្មោះអីដែរពីខាងភ្នំស្រួយកំពង់ស្ពឺបងឈ្មោះបាសាទូចខាត់គុណអបាសាទូចខាត់ទេអូថាត់អបាសកទូចថាត់ដូចជាញោមធ្លាប់ចូលក្នុងកម្មវិធីច្រើនដងដែរបងធ្លាប់ចូលតាំងពីខែមុនបានឡោកណាតដែលបានចូលវាឡាយមើលជាមួយកូនចាយណាច់ស្គាល់កូនចាយសូមជាប្រធានបានហ៎កូនឆ្ងល់តិចញោមសូមអញ្ជើញតណាតមួយដែលញោមឆ្ងល់បងតណាឆ្ងល់ថាតិចាខ្លះវិញមុនប្រគេនខ្ជាខ្លះប្រគេនមុនវេតាពីហ្នឹងតោចតាមច្បាប់ក្បួនមិនដែរកូនចាស់សូមបកស្រាយកណ្ណាបានដឹងថាកណ្ណាឆ្ងល់ដាក់ពីដូចណាទូពិតតង់កាលគុណមិញចឹងណាគុណសាធុសាធុបកណ្ណាសាធុអរគុណបាសអត់ទូចថាត់ណាពីខាងភ្នំស្រួយកំពង់ស្ពឺជូនបនកសលឆ្នាំថ្មីសិរីសួស្តីសុខភាពល្អប៉ុណ្ណាញោមកណ្ណាសូមសួរអង្គមលាសូមឲ្យព្រះអង្គបានប្រជញ្ញមេយុយឺនយូរដើម្បីដឹកនាំពុទ្ធសាសនាទៅមុខទៀតព្រះអង្គចា៎សាធុចម្រើនពរបាសកណ្ណាសូមអង្គមលាសុខសប្បាយបាទនឹងនេះគឺជាសំណួរបានពីរសំណួរហើយបានសំណួរប្រមាណក៏បានដែរមិនអីទេពោលថាយើងមានពេលឆ្លើយទៀតស្អែកអីទនេហ្នឹងអត់ទៅណាចេះតែ live ផ្សាយបន្តផ្ទាល់ហើយមែនទែនទៅទូនគុំខ្ញុំកណាត់អាត្មាភាពមិនសូវជាអខានប្រមាណទេក្នុងការផ្សាយនេះគឺជាប់ហោហាយចេញនេះឡើងមកមួយទៀតពីកម្មវិធីវិទ្យុមេត្រីចម្រើនពរពីកម្មវិធីវិទ្យុមេត្រីសូមចម្រើនពរសាធុខ្ញុំដាក់ឲ្យគៀកមាត់វិញលឺដូចលឺតិចបាទខ្ញុំហៅទូរស័ព្ទពីខាងណាអបាសិកាបងខ្ញុំខលទៅខាងស្រុកប្រស្ដាច់ខេត្តវិញហ្នឹងអូខាងស្រុកប្រស្ដាច់ខេត្តព្រៃវែងខ្ញុំស្ដាប់វិទ្យុឬក៏មើល Facebook អ
អូនឹងឲ្យញោមឧបាសិកាស្រីខ្មៅសំពងអាថ្មហៅតាម Facebook ដែរពួកអីមិនដឹងញោមឈ្មោះអីឲ្យប្រកាសបងតាអញ្ចឹងឈ្មោះក្រៅតែឈ្មោះជាផ្លូវការស្មរាននៅស្រុកស្មាត់ខ្ញុំអត់ដឹងខំកូននេះស្រុកស្មាត់អបាសិការានអញ្ចឹងហ៎បងហើយថ្ងៃនេះខ្ញុំមានអីចង់ចូលរួមទេបើជាមតិយោបល់ជាចម្ងល់អីលើកឡើងនៅម៉ោងនៅនីតិតិចដែរអាត្មាចាំយូរដែរបើសុំជឿមានប្រសាសន៍ខ្ញុំចង់ចង់ជួបគុណដែរគុណចង់ជួបថាពុទ្ធមហាសវត្តអញ្ចឹងគុណមានបាទបងប្រុសស្មាក់អញ្ចឹងគាត់ជាទីអានដែលមានរបស់ហើយបងត្រូវឆ្លៅអញ្ចឹងហើយគាត់មានសុខចង់ជឿអញ្ចឹងគុណឲ្យបានគុំផ្ទះខាងគុំផ្ទះអញ្ចឹងថាគាត់បាទបងគាត់អីប្រសងអត់បានត្រង់ជើងទេគាត់ជើងត្រង់ជើងអញ្ចឹងគាត់ដល់ចូលហើយណាគាត់ពាក់ស្រោមជើងប្រសងអត់មានស្រោមជើងទេគណាហើយតែគាត់បាទអត់ពួកគាត់ទៅវត្តហើយគាត់ចុះត្រង់ជើងហើយអត់ដល់អញ្ចឹងណាសាធុបសាធុស្ដាប់សំណួរញោមបានហើយញោមញោមរ៉ានបសាធុជូនបងកសលញោមណាបងណាសុខសบายសុខភាពល្អបងញោមណាគាត់ព្យាយាមខលចូលញឹកញាប់ដែរណាបងណាហ្នឹងហើយស្ដាប់តាម Facebook តាហើយខាងស្រុកបស្ដាច់ខេត្តព្រៃវែងហ្នឹងឥឡូវនេះឈប់ទទួលពន្ធទូរស័ព្ទហើយអស់ម៉ោងហើយញាតិញោមអធិស្ឋានផងបងនៅសល់ប្រហែល4នាទីអាត្មាឆ្លើយសំណួរញោមមួយខាងកំពង់ធំមុនញោមខាងកំពង់ធំញោមបានបនដែរបើបានចំណែកបនដូចគ្នាព្រោះញោមជ្រះថ្លាញោមប្រឹងណាបងណាបនកុសលចំណែកហ្នឹងគឺញោមពិតជាបានប៉ុន្តែញោមអត់បានមួយគឺពេលខ្លះប៉ុន្តែមិនអត់បានទេឥឡូវញោមបានស្ដាប់ធម៌ចំណែកដែលយើងទៅវត្តហ្នឹងដែលបានខ្លាំងគឺយើងចូលទៅសែបគប់សប្បុរសអង្គុយចិត្តសប្បុរសអីចឹងទៅនឹងឲ្យបានស្ដាប់ប្រសងបានស្ដាប់អាចារ្យអីជួយបញ្យលពួយជួយណែនាំអីថែមអញ្ចឹងទៅតែបើយើងអត់ឱកាសណាញោមមិនត្រឹមតែថាអីណាញោមស្ដាប់វចុស្ដាប់ធัวអីអញ្ចឹងដែរអញ្ចឹងបានប៉ុនណាបងណាប៉ុនពេញទំហឹងអត់មានខ្វះខាតអីទេពីព្រោះថាញោមប្រឹងប្រែងរកការងារជាច្រើនរែកពុនរែកលីអីរាប់ជំនួសភរិយានឹងបានមកឲ្យភរិយាទុកដាក់ឲ្យសម្ដែងក្តីមេត្តាជ្រះថ្លាក្នុងការធ្វើប៉ុនទៅទៀតអញ្ចឹងញោមបានសក់បានបនប្រកាសណាពរអនុមោទនាជ្រះថ្លាចោះពរមិនខុសទេតបមកទៀតញោមខាងកំពង់ស្ពឺអំបញ្ញមិញនេះវេមុនប្រកេននៃកវេប្រកេនមុនវេហ្នឹងមិនក៏ខុសឲ្យត្រូវអីយ៉ាងណាជាទម្លាប់គឺយើងត្រូវវេហើយបានប្រកេននេះមិនមែនជាច្បាប់អីព្រះបញ្ញត្តិមកអីអញ្ចឹងទេពេលប្រុសពាក្យថាវេហ្នឹងវាស្មើនឹងប្រកេនហើយពីព្រោះក្នុងវិន័យនិយាយក្នុងវិន័យថារបស់ណាដែលទាយកទាយិកាបានឲ្យដោយកាយឬដោយវាចាពីរហ្នឹងគឺយកបានណាមួយដោយកាយក៏បានដោយវាចាក៏បានប៉ុន្តែយើងរៀបចំឲ្យមានរបៀបវេអីមានអាចារ្យដឹកនាំអីល្អណាណាល្អណាប៉ុន្តែយើងកុំឲ្យប្រកាន់អញ្ចឹងទៅជាទូទៅគឺយើងវេហើយសឹមយើងប្រគេនប្រគេនហើយមានទឹះទៀនទៅទៀតជាទម្លាប់ទៅមិនដែលឃើញថាប្រគេនហើយបានវេទេអត់ទេព្រោះមានតែវេហើយបានយើងប្រគេនតបពីប្រគេនហើយគេឧទ្ទិសទានអានឹងជាទម្លាប់តាមក្បួនច្បាប់កិហិប្រតិបត្តិនៃសភៅផ្សេងផ្សេងដែលអ្នកប្រាជ្ញលោករៀបចំនឹងប៉ុន្តែការឧទ្ទិសទានពេលខ្លះអានឹងមិនមែនជាការវេទេឧទ្ទិសទានផ្សេងឧទ្ទិសថាក្រោយពីការប្រគេនហើយសូមបុណ្យកុសលបានសម្រេចដល់ញាតិដល់មាតាបិតាជីដូនជីតាអានឹងការឧទ្ទិសទានអញ្ចឹងទៅប៉ុន្តែឲ្យត្រឹមត្រូវនឹងគឺថាវេហើយសំប្រគេនអានឹងច្បាប់រចនាចារអ្នកប្រាជ្ញយើងរៀបចំមកអញ្ចឹង
ណាប៉ុន្តែក្នុងវិន័យព្រះសម្មាសម្ពុទ្ធសម្ដែងថាឲ្យតែប្រគេនដោយកាយឬដោយវាចាភិក្ខុសង្ឃអាចទទួលឆានបាននឹងចំណើនពោប៉ុណ្ណឹងហើយញោមខាងពងខាងព្រះវេញោមបាសិការានដែលហើយមាន Facebook គាត់ឈ្មោះស្រីខ្មៅសំពងដែលណាឈ្មោះហ្នឹងស្រុកបស្ដាច់ណាដែលអញ្ចឹងទៅគឺថាញោមសួរថាមានបាសក់អីទាំងគាត់ទៅវត្តអញ្ចឹងពាក់ស្រោមជើងពាក់អីអញ្ចឹងទៅហើយប្រសងអត់ពាក់ទេអានឹងវាបដោតដោយសេចក្តីក្នុងចិត្តរបស់គាត់ហ្នឹងបើគាត់ថាវាគ្មានទៅស្អីទេលោកសង្ឃហ្នឹងក៏វាគ្មានទៅអីអស្ចារ្យជាងឯងទេក៏ពាក់ស្រោមជើងអញ្ចឹងវាគ្មានទៅអស្ចារ្យគ្មានបាបហ្នឹងបើចិត្តគាត់គិតប្រមាថអញ្ចឹងគឺបាបកើតឡើងក្នុងចិត្តគាត់ដែរតែបើគាត់អត់ប្រមាថទេគាត់ជាបុគ្គលមានជំងឺដែលមិនអាចដោះបានអីអីអញ្ចឹងទៅឬក៏កិច្ចការប្រញាប់អីមិនបានយកចិត្តទុកដាក់ទៅប្រមាថមាក់ងាយប្រសងអីទេវាអត់បាបពីព្រោះបាបហើយនឹងបុណ្យហ្នឹងវាកើតចេញពីចិត្តនោះចិត្តដែលគិតណាគិតថាប្រសងគ្មានអីអស្ចារ្យពាក់ស្បែកជើងដាក់បាតក៏មិនគ្មានអីអស្ចារ្យដែរអាហ្នឹងវាបាបដែរបើយើងប្រមាថអញ្ចឹងតែបើយើងវាបថោចញុចវាប្រញាប់ទៅមិនបានគិតមិនបានចាប់អារម្មណ៍ទេក៏វាអត់មានបាបទេព្រោះយើងមិនបានតាំងចិត្តប្រមាថប្រសងឯណាអត់ទេអញ្ចឹងហ្នឹងមានប៉ុណ្ណឹងណាញោមណាណាញោមបាសិកាលអស់ម៉ោងទៅហើយទៀតនៅពេលនេះទូលគុំញោមកណាសូមអធិស្ឋានភ័យទោសខន្តីភ័យទោសពីសម្ដេចព្រះសង្ឃរាជសម្ដេចសង្ឃយកព្រះមហាហែព្រះធិរានុធិរៈគ្រប់ព្រះអង្គក្រលកំហុសខុសឆ្គងទាំងឡាយដែលមានសូមការខន្តីភ័យទោសថ្វាយបន់ថ្វាយកុសលជូនបន់កុសលដល់សម្ដេចព្រះធិរានុធិរៈគ្រប់ព្រះអង្គញោមញាតពុទ្ធបរិស័ទទទួលបាននូវពរជ័យសិរីសួស្តីមង្គលឆ្នាំថ្មីសុខចម្រើនសុខភាពល្អគ្រប់ព្រះអង្គគ្រប់គ្នាពេលនេះទូលគុំញោមកណាភិក្ខុសង្ឃរកតោសួនសន្តិភាពនមស្ការអូនកាយក្រាបថ្វាយបង្គំលៀននិងចម្រើនពោលា